សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញតកតងទៅនឹង Windows Update ដោយនៅក្នុងថ្ងៃនេះខ្ញុំបានធ្វើការចូលមក Update ហើយវាចេញបែបនេះមក This PC doesn't currently meet all system requirement for Windows 11 Windows 11បានគឺវាបញ្ជាក់តកតងទៅនឹងប្រាប់យើងថា PC របស់យើងគឺมันត្រូវជាមួយនឹងការអាប់ដេតទៅកាន់ Windows 11នោះទេហើយដើម្បីយើងអាចឆែកមើលបានគឺយើងអាចចូលទៅកាន់កាត PC heal check ដោយខ្ញុំបានធ្លាប់ធ្វើវីដេអូមុនដែរតកតងទៅនឹងការ PC heal check ហ្នឹងកាលពីមុនគេបិទឲ្យយើង download កម្មវិធីហ្នឹងដើម្បីយើង check តកតងទៅនឹង computer របស់យើងនោះទេឥឡូវវា available មកវិញហើយឥឡូវយើងចូលទៅមើលទាំងអស់គ្នាកាត PC heal check ហ្នឹងโอเคចូលមកកាន់ website របស់ Windows 11 upgrade to new Windows 11ហ្នឹងគឺយើងអាចចុចកន្លែង download PC heal check ហ្នឹងមកដើម្បីយើងធ្វើការโอเคចាំបន្តិចហើយយើង open file โอเคយើងនៅទទួលបានកម្មវិធីបែបនេះយើងចុច tick មកចុច install បន្ទាប់មកយើងចុច finish កន្លែង tick ដើម្បីយើងបើកមើលបើកកម្មវិធីនឹងតែម្ដងអូខេយើងចូលមកដល់កន្លែងនេះហើយ PC heal at the glance នេះតកតងទៅនឹងឈ្មោះ PC របស់យើងតកតងទំហំ RAM ឬក៏ SD ហើយនឹងទំហំនៃការប្រើប្រាស់បន្ទាប់មកយើងចុចធ្វើការ check nowនៅវានៅបង្ហាញព័ត៌មានបន្ថែមតកតងនឹងកុំព្យូទ័ររបស់យើងដែលมันអាចអាប់ក្រេតទៅកាន់ Windows 11 system Windows 11បានដោយសារតែកុំព្យូទ័ររបស់ខ្ញុំគឺ CPU នៅទាប Core i5 នៅទាប7នៅទាបអញ្ចឹងវាដាក់សញ្ញាខ្វែងយើង CR result នេះមកយើងទៅបាន PC ខាងក្រោមយើង tick បាន12ទេតើតោងនឹង RAM កុំព្យូទ័ររបស់ខ្ញុំលើស 4G អញ្ចឹង okay available okay PC support អីចឹងទៅ PC support keyboard លើកលែងតែ CPU ក៏ប៉ុន្តែតើតោងទៅនឹង TPM នឹងយើងអាច enable បានបើសិនជាយើងមាន CPU ត្រូវនឹងលក្ខខណ្ឌដែលយើងអាច upgrade ទៅកាន់ Windows 11នឹងបានសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់កំពុងតែប្រើ Windows 10 នៅលើ laptop នឹងឬក៏ desktop ដែលគាត់មាន computer របស់គាត់មានសមត្ថភាពមាន hardware គ្រប់គ្រាន់ក្នុងការ support នៅ Windows 11វានឹងដាក់ tick ឲ្យយើងអញ្ចឹងហើយយើងអាចធ្វើការ upgrade ទៅកាន់ Windows 11ដើម្បីយើងប្រើប្រាស់នៅ version Windows 11នឹងបានផងដែរសោកស្ដាយចំពោះ computer របស់ខ្ញុំអត់បានបង្ហាញទៅកាន់ Windows 11នឹងទេនេះគឺជាដំណឹងមួយសម្រាប់បងប្អូនដែលគាត់មិនទាន់បានដឹងផងដែរសង្ឃឹមថាគាត់បានទស្សនាវីដេអូនេះគាត់នឹងអាចបានយល់រឿងនេះបន្ថែមទៀតផងដែរអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមជម្រាបលា